ដែលมันអាចផបបានជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជានៅក្នុងវិស័យអប់រំនេះបាទជាក់ស្ដែងអឺ
ក្រុមហ៊ុនមេលីជាគួច education កន្លងមកបានធ្វើនៅសកម្មភាពជាច្រើនតាក់ទងទៅនឹងសកម្មភាពអប់រំសុខាភិបាលមនុស្សធម៌បាទអញ្ចឹងសូមឲ្យអាដាមបង្ហាញបន្តិចអំពីព័ត៌មានក៏ដូចជាសមិទ្ធផលសំខាន់សំខាន់ដែលបានសម្រេចបាននៅពេលកន្លងមកនេះក៏តាក់ទងទៅនឹងសកម្មភាពរបស់យុវជនយើងបាទសូមជឿអរគុណច្រើនមុនខ្ញុំឆ្លើយនៅសំណួរខ្ញុំចង់រាយរាប់បន្តិចថាហើយអ្វីដែលសំខាន់ណាស់ចំពោះយុវជនហើយយុវជនហើយអ្វីត្រូវចូលរួមពីព្រោះយើងគិតថាសម័យឥឡូវនេះគឺថាប្រទេសកំពុងអភិវឌ្ឍកំពុងតែជឿនលឿនអញ្ចឹងយុវជនខ្លះគាត់ខ្វះណាស់អ្នកគំរូយុវជនខ្លះខ្វះអ្នកដឹកនាំយុវជនខ្លះខ្វះអ្នកបង្ហាញផ្លូវបាទអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចក៏ដោយដើម្បីឲ្យមានសកម្មភាពឲ្យយុវជនទាំងអស់ហ្នឹងគាត់មានការសកម្មបាទសកម្មនឹងការសាវជ្រាវសកម្មនឹងការសិក្សាសកម្មនឹងការចូលរួមនឹងធ្វើដឹងឮហើយនឹងយល់ដឹងអំពីមិនត្រឹមតែក្នុងសង្គមខ្លួនឯងទេក្នុងក្រុមគ្រួសារខ្លួនឯងទេតែជុំវិញប្រទេសនានាផងដើម្បីឲ្យធ្វើម៉េចឲ្យទាន់សម័យនឹងគេជាពិសេសប្រទេសយើងកំពុងតែត្រៀមខ្លួនចូលក្នុងសង្គមអាស៊ានក្នុង2015ផងអញ្ចឹងពេលវេលាយើងមានតិចណាអញ្ចឹងយើងត្រូវតែវឹកវនយ៉ាងម៉េចក៏ដោយបណ្ដោះអារម្មណ៍គាត់គំនិតគាត់ឲ្យមានភាពក្លាហានឲ្យមានចិត្តមានថ្លើមឲ្យចេះជួយសង្គមឲ្យចេះចូលរួមឲ្យស្រឡាញ់ខ្លួនឯងបាទបើយើងបន្តទាំងអស់នឹងបានគឺក្មេងភាពឆ្នាំក៏អត់មានពេលវេលាទៅដើរលេងព្រះផ្ដាសទៅញ៉ាំផឹកព្រះផ្ដាសឬក៏គេហៅថាលេងបរោះឬក៏គ្រឿងញៀនប្រើប្រាស់ជួបមិត្តភ័ក្តិព្រះផ្ដាសអញ្ចឹងយើងរកសកម្មភាពយ៉ាងម៉េចក៏ដោយទៅធ្វើដើម្បីឲ្យគាត់នឹងមានមារយាទបាទការមមាញឹករបស់គាត់នេះមិនត្រឹមតែជួយឲ្យគាត់រវល់ទេជួយឲ្យគាត់យល់អំពីមិត្តសាមគ្គីភាពបាទធ្វើឲ្យគាត់យល់អំពីការសារជឿដឹងតាមពីការរោស៊ីម៉េចការតំណងមិត្តភ័ក្តិម៉េចការជួបអ្នកធំម៉េចការរោគេថាធ្វើការងាយក្រៅក្នុងសង្គមយកធ្វើគាត់ដឹងទាំងអស់បាទអញ្ចឹងសកម្មភាពតែបន្តហ្នឹងគឺថាមានច្រើនណាស់ដែលថាធ្វើឲ្យគាត់ចូលរួមបានចំពោះសាលារៀននិងវិទ្យាស្ថានអន្តរជាតិអាមេរិករបស់ខ្ញុំបើយើងគិតទៅវាមានជាង80សកម្មភាពបាទបាទហើយតែបាទជាង80ចូល90អញ្ចឹងសកម្មភាពទាំងអស់ហ្នឹងគឺមានគ្រប់ពេលវេលាចុះហេតុបែបមានច្រើនណាស់សិស្សខ្ញុំតែ7000នាក់តែមានច្រើនបាទសិស្សទាំងអស់មិនអាចគាត់មានចំណាប់អារម្មណ៍ដូចគ្នាទេអញ្ចឹងខ្ញុំបង្កើតឲ្យច្រើនបាទអញ្ចឹងសិស្សខ្លះតែគាត់ចូលចិត្តកីឡាអញ្ចឹងគាត់ចូលកីឡាក្នុងកីឡាគាត់ចូលចិត្តក្រាតេគាត់ចូលចិត្តពីងប៉ុងគាត់ចូលចិត្តបាល់ទាត់បាល់ផ្ទះគាត់កីឡាមួយបានហើយអញ្ចឹងយើងមានសកម្មភាពដូចជាក្លាប់ខាងរាំខាងសិល្បៈក្លាប់ខាងប្រតិសាគ្នាក្លាប់ខាងតស៊ូមតិបាទហ្នឹងមួយទៀតតែយើងក៏មានសមាគមសមាគមច្រើនដែលថាឲ្យសឹងចេះប្រមូលផ្ដុំគ្នាតើគាត់ប្រមូលផ្ដុំគ្នាគាត់មានប្រាជ្ញាធ្វើតើគាត់មានអីធ្វើគាត់មានញាតិគាត់សាវជ្រាវគាត់ប្រជុំអញ្ចឹងមិនត្រឹមតែប៉ុណ្្នឹងគឺមានតែសុខាសាលាបើកសុខាសាលាអញ្ចឹងសិស្សខ្លះគាត់ចង់ដឹងចង់ចេះអញ្ចឹងយើងជួយវិកមិនមកតទៅអំពីការថែទាំសុខភាពការថែទាំមាត់ធ្មេញការថែទាំក្រុមគ្រួសារតាប្រជុំដើម្បីគោរព gender ទំនួលខុសត្រូវក្នុងការជាបុគ្គលមួយតំណាងឲ្យក្នុងគ្រួសារក្នុងសង្គមហើយក៏យើងមានសកម្មភាពការប្រគល់ប្រជែងបាទសិស្សខ្លះក៏អត់ចូលចិត្តខាងណាស់តែក៏ចូលចិត្តប្រគល់ប្រជែងបាទបាទអញ្ចឹងយើងមានកម្មវិធីដើម្បីធ្វើម៉េចឲ្យគាត់ប្រគល់ប្រជែងតាមកំណាតសរសេរក្លឹមសារឬក៏ប្រគល់ប្រជែងធ្វើប្រឡងតេស្តដើម្បីបានអាហារូបករណ៍ប្រចាំរៀនហើយទាំងប៉ុណ្ណឹងផងដែរក៏មានគេហៅសកម្មភាពបង្ហាញដូចជា fundraising អញ្ចឹងហើយបាទប្រហែលជាខែកន្លះមុននេះយើងមាន fundraising ដែលធំជាងគេមិនដែលមាននៅក្នុងរាជធានីភ្នំពេញរៀបចំដោយសាលាខ្ញុំផ្ទាល់ដែលមានប្រជាពលរដ្ឋជិត 20,000 នាក់ចូលរួមដើម្បីដល់ពេលអញ្ចឹងក្នុងការរៀបចំសកម្មភាពនីមួយៗមិនមែនចាំសិស្សទៅដល់គាត់ទៅធ្វើទេយុវជនយុវបញ្ញវន្តហ្នឹងគាត់ត្រូវការត្រៀមត្រូវការចូលរួមត្រូវការសហការគ្នាត្រូវការតំណែងតំណងតាមទីផ្សារដើម្បីរក sponsor ហើយដើម្បីត្រៀមខ្លួនអញ្ចឹងពេលវេលាដែលគាត់ធ្វើហ្នឹងវាក្រៅពីសារអប់រំមកគឺគាត់អត់សល់មានទៀតទេគាត់ចំណាយពេលទៅលើអស់ហ្នឹងហើយអញ្ចឹងធ្វើឲ្យគាត់នីមួយៗហ្នឹងពោពេញដោយមានចំណេះដឹងពោពេញដោយសកម្មពោពេញដោយសាមគ្គីភាពហើយក៏គាត់ចេះភាពឯករាជ្យភាពផងដែរនឹងការស្វែងយល់ហើយស្វែងរកដំណាក់ដំណងហ្នឹងអញ្ចឹងតើយើងធ្វើទាំងអស់ហ្នឹងវាសំខាន់ណាស់សំខាន់ណាស់ពីព្រោះយុវជនស្រុកខ្មែរយើងមិនថានៅតាមជនបទនៅទីក្រុងទេគឺថាច្រើនបាទហើយបើយើងនិយាយភាគរយគឺច្រើនណាស់ចង់ចូល 60-70% ខ្ញុំអត់ដឹង state ពិតប្រាកដទេប៉ុន្តែបើយើងគ្មានអ្វីឲ្យពួកគាត់ទេបាទភាគច្រើនគាត់មិនដឹងធ្វើអីទេតែគាត់មិនដឹងធ្វើអីគឺនៅផ្ទះហើយតែនៅផ្ទះគឺជប់លេងបៀពិសាបៀ
ជួបមរិយដើរលេងព្រៃផ្ដាសអញ្ចឹងយើងធ្វើធ្វើយ៉ាងម៉េចក៏ដោយវឹកវឿនក្នុងសង្គមទាំង3ហ្នឹងកុំឲ្យគាត់មានការអាកាសចូលរួមព្រៃផ្ដាសអញ្ចឹងសង្គមទាំង3ហ្នឹងគឺសង្គមទី1សំខាន់ណាសង្គមគ្រួសាររបស់គាត់បាទតើឪពុកម្ដាយហ្នឹងយកចិត្តទុកដាក់ឬអត់ជួបជុំគ្នាឬអត់មានការណែនាំឬអត់មើលខុសត្រូវឬអត់បាទអញ្ចឹងសំខាន់ជាគ្រឹះដំបូងគឺសង្គមគ្រួសាររបស់គាត់ហើយសង្គមទី2គឺសង្គមគេហៅថាជាផ្ទះទី2របស់គាត់បាទក្នុងនោះគឺសាលាបាទបាទហើយអាណាព្យាបាលទី2របស់គាត់បាទបាទអញ្ចឹងសង្គមទី2សំខាន់ណាស់ប៉ុន្តែតើយើងមានសង្គមទី2ហ្នឹងគ្រប់គ្រាន់ឲ្យគាត់មានភាពកក់ក្ដៅអត់ឲ្យគាត់បលេងឲ្យគាត់មកសិក្សាឲ្យគាត់មកជួបជុំគ្នាមកប្រជុំមកសាលជ្រាវតាមមានអត់ចឹងសង្គមទី2គឺសំខាន់ណាស់ពីពួកភាសាយុវជនច្នៃពេលវេលានៅក្នុងនឹងបាទសង្គមទី3គឺសង្គមសាយគប់សាយគប់មិត្តភ័ក្តិដែលគាត់នៅខាងក្រៅបាទបើថាយើងមានកម្មវិធីច្រើនគាត់មានការប្រកួតប្រជែងច្រើនមានកីឡាច្រើនគាត់សាយគប់ជាមួយតែមិត្តភ័ក្តិរួមថ្នាក់ហ្នឹងឯងបាទចឹងគាត់ដឹងថាអ្នកណាល្អអ្នកណាអាក្រក់ហើយដល់ពេលគាត់លេងចូលរួមកីឡាគាត់ចូលរួមប្រកួតប្រជែងវាទៅជាលក្ខណៈមួយគេហៅបន្តចំណេះបាទកើនចំណេះហើយធ្វើគាត់មានការអប់រំមានសាមគ្គីគ្នាហើយយល់គ្នាបាទដល់ពេលអញ្ចឹងទៅក្នុងស្ថាប័នអប់រំ 7,000 នាក់ហ្នឹងមានថាសិតតបងប្អូនបាទគាត់ស្គាល់គ្នាមិនដែរវាយគ្នាមិនដែរឆ្លោះគ្នាមិនដែរដើរលេងប្រទេសផ្ដាសពេលទៅនៃច្រើនដែលថាអត់បានការក៏មានអញ្ចឹងសកម្មភាពទាំងអស់ហ្នឹងធ្វើជួយជំរុញឲ្យយុវជនហ្នឹងក៏មានការលូតលាស់ទៅមុខបាទហើយលទ្ធផលចេញមកគឺច្រើនបាទច្រើនណាស់ដែលថាធ្វើផលប្រយោជន៍ឲ្យជួយដល់គាត់ហើយដល់ក្រុមគ្រួសារគាត់ហើយដល់ប្រទេសជាតិយើងទៀតបាទបាទអរគុណណាស់ចំពោះប្រសាសន៍រៀបរាប់របស់អាយដមតាក់ទងទៅនឹងសមិទ្ធផលសំខាន់សំខាន់នៃសកម្មភាពនៃការបណ្ដុំបណ្ដាលយុវជនរបស់យើងនៅក្នុងវិទ្យាស្ថានអន្តរជាតិអមេរិកាំងហើយនិយាយដល់និយាយជារួមគឺនៅក្នុងក្រុមហ៊ុន Maybe J Cool Education Group បាទអូខេបាទពិតជាមានការចាប់អារម្មណ៍ហើយមោទនភាពនឹងអបអសាទរនៅអ្វីដែលជាសមិទ្ធផលជាច្រើនរបស់ឯកឧត្តមនឹងក្រុមការងារក៏ដូចជាស្ថាប័នអប់រំមួយដែលជាគំរូដ៏សំខាន់នៅក្នុងការបណ្ដុះនៅឆន្ទៈស្មារតីនិងគំនិតយុបល់ក៏ដូចជាចំណេះដឹងវិជ្ជាជីវៈជាច្រើនទៀតបាទអ្វីដែលឯកឧត្តមបានមានប្រសាសន៍អ្វីមិននេះគឺជាការបង្វឹកគូក្បាលជាការបណ្ដុះនៅស្មារតីស្រឡាញ់សង្គមការបណ្ដុះនៅចរិតល្អបាទជាការបណ្ដុះឬក៏ដូចជាការបណ្ដាក់ទុននៅចំណេះដឹងជាច្រើនដល់យុវជនរបស់យើងហើយខ្ញុំសង្ឃឹមថាអ្វីដែលឯកឧត្តមមានប្រសាសន៍នៅពេលនេះក៏ជាការលើកទឹកចិត្តដល់ក្រុមគ្រួសារដល់យុវជនដើម្បីឲ្យចូលរួមកម្មវិធីកម្មថែមទៀតនៅក្នុងកិច្ចការអប់រំកិច្ចការសង្គមផ្សេងៗជាមួយនឹងស្ថាប័នអប់រំផងជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដើម្បីធ្វើឲ្យសង្គមរបស់យើងក្លាយទៅជាសង្គមមួយដែលមានការវិវត្តដើរឲ្យទាន់គេនៅក្នុងសម័យកាលនេះបាទហើយអំឡុងពេលនេះខ្ញុំបានចាប់អារម្មណ៍ប្រសាសន៍ឯកឧត្តមតាក់ទងទៅនឹងការចូលជាចូលរួមនៅក្នុងសហគមន៍អាស៊ាន2015នេះបាទយើងឃើញថាប្រទេសនៅក្នុងតំបន់របស់យើងគេបានឈានមួយកម្រិតមួយដែលគេមិនមានសង្គ្រាមគេមិនមានអីអញ្ចឹងគេបានដើរទៅមុខប៉ុន្តែយ៉ាងណាក៏ដោយយើងក៏ជាមនុស្សម្នាក់ជាប្រទេសមួយត្រូវតែដើរឲ្យទាន់ប៉ុន្តែគាត់ឲ្យយើងត្រូវការពេលវេលាបន្ថែមទៀតបាទហើយក៏ទាមទារធៀបចូលសំខាន់សំខាន់ផងដែរបាទអរគុណតកតងទៅនឹងប្រសាសន៍ក៏ដូចជាសមិទ្ធផលសំខាន់ដែលអាដាមមានប្រសាសន៍នេះបាទខ្ញុំឃើញថាជាការងារធំណាស់បាទទន្ទឹមនឹងនោះតើអ្វីទៅដែលជាបញ្ហាប្រឈមអ្វីទៅដែលជាបញ្ហាលំបាកនៅក្នុងការបណ្ដុះបណ្ដាលនៅក្នុងសកម្មភាពអប់រំដល់យុវជនយើងពីព្រោះថាការបណ្ដុះបណ្ដាលការបញ្ជ្រាបគំនិតមិនមែនជារឿងមួយសាមញ្ញពេកទេបាទអញ្ចឹងអ្វីទៅដែលអាដាមគិតថាជាបញ្ហាប្រឈមជាបញ្ហាលំបាកហើយអញ្ចឹងទន្ទឹមនឹងបញ្ហាលំបាកហ្នឹងអ្វីទៅដែលជាវិធីសាស្ត្រសំខាន់សំខាន់បន្ថែមទៀតដើម្បីជំរុញឲ្យយុវជនរបស់យើងហ្នឹងកាន់តែមានគុណភាពមានប្រសិទ្ធភាពនិងមានសកម្មភាពខ្លាំងក្លាបន្ថែមទៀតនៅក្នុងកិច្ចការសង្គមបាទសូមអញ្ជើញបាទបាទអរគុណច្រើនតាមកពិតយើងការបន្តបណ្ដាលណែនាំដឹកនាំយុវជនក៏យើងដូចជាការដឹកនាំកូនចៅយើងមកគ្រួសារយ៉ាងដែរបាទគាត់ថាអ្នកខ្លះមានកូន4-10មិន10-10ឯងសម័យឥឡូវគេយកតែ3-4ណាបាទគាត់បណ្ដោះក៏ឲ្យគេជាក្មេងល្អកូនល្អហ្នឹងវាប្របាក់ទៅហើយចុះចំនួន 7,000 អ្នកទៀតប្របាក់ប៉ុណ្ណាបាទប៉ុន្តែសំខាន់ហ្នឹងគឺថាយើងមានប្រព័ន្ធច្បាស់លាស់យើងបណ្ដោះគ្រូយើងច្បាស់លាស់បុគ្គលិកយើងច្បាស់លាស់យើងវឹកវឿនគាត់ឲ្យគាត់ចេះស្រឡាញ់រាប់អាន
និស្សិតនឹងដូចជាកូនគាត់បង្កើតដូចជាប្អូនគាត់បង្កើតហើយយើងនិយាយរួមទៅការយើងប្រាជ្ញចិត្តសាស្ត្រទឹកចិត្តនៃការនិយាយស្ដីទន់ភ្លន់គោរពបាទសូម្បីតែប្អូនទូក៏ថោចតែយើងប្រើភាសាដ៏គោរពយើងទៅហៅអូនកូនពួកគាត់បាទយើងមិនអាចហៅពួកវាពួកអស់នឹងអីចឹងទេបាទការភាសាគោរពនឹងគឺថាធ្វើឲ្យក្មេងមានទឹកចិត្តបាទមានភាពថ្លៃថ្នូរហើយមើលទៅមោទនភាពខ្លួនឯងជាបុគ្គលមួយដែលថាសង្គមគេគោរពអញ្ចឹងចាប់តាំងពីការណែនាំនៅក្នុងសាលានៅក្នុងផ្ទះបាទចំពោះឪពុកម្ដាយគឺសំខាន់ណាស់និយាយជាមួយកូនភាសាទន់ភ្លន់មានការគោរពគ្នាទៅវិញទៅមកណាហើយកុំឲ្យវាយប្រអប់កូនឯងនៅមុខគេបាទមានការប្រសើរមានការលើកទឹកចិត្តដើម្បីឲ្យកូននឹងវាមានមោទនភាពអាទៅគេក៏គោរពគាត់ក៏មានភាពថ្លៃថ្នូរហើយក៏គិតខំតាមពីពេលរបស់យើងដែរបាទបាទដូចគ្នាបែបបិទនៅសាលាអញ្ចឹងគឺលោកគ្រូអ្នកគ្រូបុគ្គលិកជំនាញហ្នឹងបាទចុះហើយអ្វីជាងធ្វើយ៉ាងម៉េចដើម្បីឲ្យលោកគ្រូគ្រូជ្រាបទាំងអស់ហ្នឹងដើម្បីបណ្ដោះសិស្សហ្នឹងឲ្យគាត់មានតម្លៃឲ្យគាត់យល់ដឹងគឺយ៉ាងការលើកទឹកចិត្តបុគ្គលិកពួកបុគ្គលិកខ្ញុំក៏ជាយុវជនក្រុមយុវជនមួយដែរអញ្ចឹងមិនថាបណ្ដោះយុវជនសិស្សទេបាទ 7,000 នេះក៏ត្រូវបណ្ដោះយុវជនបុគ្គលិកខ្ញុំដែរ 700 នាក់ដែរបាទហើយធ្វើយ៉ាងម៉េចឲ្យគាត់អាចមានសេចក្តីស្នេហាជាតិនឹងសេចក្តីស្នេហាការក្នុងការអប់រំនឹងដើម្បីឲ្យគាត់នឹងឆ្លាញ់ការបន្តការណែនាំការសិក្សាការបញ្យលការបង្រៀនហើយទាំងអស់នោះការធ្វើការនេះធ្វើការថាជ្រាបដល់សិស្សហ៎មិនបានជ្រាបដល់សិស្ស 100% ទេប៉ុន្តែគេថាសេចក្តីព្យាយាមតទូចការទន់ភ្លន់អង្វរណែនាំទូរស័ព្ទទៅរោសួរសុខទុក្ខបាទតាមដាននៅសុខុមាលភាពរបស់គាត់នៃការរៀនសូត្ររបស់គាត់ជីវភាពក្រុមគ្រួសាររបស់គាត់សង្គមគាត់រស់នៅការខ្វះខាតទាំងអស់នឹងបើយើងទទួលជ្រាបចូលតិចតិចតិចម្ដងធ្វើឲ្យយុវសិស្សនឹងគាត់មានអារម្មណ៍ក្តុកក្តួលមានអារម្មណ៍ថាសំខាន់មានគេខ្វាយខ្វល់មានគេយកចិត្តទុកដាក់មានសណៈស្រឡាញ់រាប់អានមានអ្នកចង់បណ្ដុះឲ្យគាត់ទៅជាមនុស្សល្អបាទបើយើងទទួលយើងព្យាយាមយើងណែនាំហើយយើងប្រាជ្ញចិត្តសាស្ត្រជ្រៅហើយបដោះអាកាសឲ្យគាត់មានទៀងគាត់ចូលកុំឲ្យគាត់មានអារម្មណ៍ឯកោកុំរងបរាជ័យជាច្រើននេះជាសកម្មភាពដែលគេធ្វើនៅប្រទេសអភិវឌ្ឍន៍មួយចំនួនហើយនៅប្រទេសខ្មែរយើងគឺមានសាលាច្រើនគេធ្វើអញ្ចឹងហើយក៏ខ្ញុំចង់សំណូមពរឲ្យមានសាលាច្រើនឬក៏ក្រុមហ៊ុនច្រើនមានគេហៅថាទឹកចិត្តស្រឡាញ់ប្រជាពលរដ្ឋទឹកចិត្តស្រឡាញ់យុវជនយើងពោលជាគ្រឹះនៃការអភិវឌ្ឍរបស់ជាតិយើងថ្ងៃក្រោយបច្ចុប្បន្នគាត់ត្រូវការយើងប៉ុន្តែអនាគតយើងត្រូវការគាត់បាទអញ្ចឹងជាការដោះដូរមួយអញ្ចឹងវិទ្យុទុនទៅលើយុវជនយើងអត់ចេះខាទេបាទគឺចំណេញណាស់អញ្ចឹងតើតាយើងមានផលពិបាកអីផលពិបាកដំបូងគឺការតាក់ទាញអារម្មណ៍គាត់បាទបាទប្រមោគោគង់មកដើម្បីឲ្យគាត់ចេះស្រឡាញ់គ្នាចេះសហការគ្នាធ្វើម៉េចឲ្យគាត់ទាញមកឲ្យគាត់ចូលចិត្តនៅសកម្មភាពហ្នឹងឲ្យគាត់ចូលចិត្តនៅការស្ដាប់អញ្ចឹងរាល់សកម្មភាពរាល់កីឡារាល់ក្លឹបរាល់សមាគមតើតើគ្រូនឹងយើងបន្តគាត់មុនបាទឲ្យគាត់យល់អំពីថាតើប្រើប្រាស់ភាសាយ៉ាងម៉េចធ្វើយ៉ាងម៉េចឲ្យវាកំ pleng ធ្វើយ៉ាងម៉េចឲ្យវាមានចាប់អារម្មណ៍ធ្វើយ៉ាងម៉េចឲ្យមានជក់ចិត្តបាទអញ្ចឹងគាត់ត្រៀមឲ្យអស់ហើយគណៈកម្មការគេនឹងមួយមួយបាទដល់ពេលគាត់អនុវត្តទៅបាទសិស្សគាត់សុបាយបាទគាត់សុបាយគាត់ចង់ក៏ចង់មកទៀតចង់មកទៀតក៏ចង់ប្រាប់មិត្តភក្តិគាត់មិត្តភក្តិគាត់ក៏មកទៀតអញ្ចឹងមិនតែសិស្សខ្ញុំ7000នេះទេសិស្សមកពីសាលាច្រើនទៀតចូល10000នាក់គាត់ចូលរួមសកម្មភាពហាក់ក៏មកស្ម័គ្រចិត្តបាទសកម្មភាពទាំងអស់នេះគឺគេត្រូវការអត់ធ្មត់ទទូចបាទអត់ធ្មត់ទទូចហើយគឺថាការត្រៀមការវឹកវើការប្រជុំការបញ្យលវានៅហត់វានៅហត់ហើយវាពិបាកក៏ប៉ុន្តែលទ្ធផលគឺធ្វើយើងសប្បាយចិត្តបាទធ្វើយុវជនយើងចេញមកគឺថាមានភាពក្លាហានហើយចេះដឹងហើយគឺថាមុះមុតក្នុងអ្វីមួយបាទហើយចេះអីគឺចេះច្បាស់លាស់បាទហើយមានចំណងចំណូលចិត្តពិតប្រាកដហើយពេលវេលាគាត់អត់ខ្ជិលខ្ជាយអញ្ចឹងក៏ប៉ាវពោពេញដោយពេលវេលាមានន័យបាទអញ្ចឹងគឺចំណុចដែលថាសាលារៀនខ្ញុំដូចជាវិទ្យាស្ថានអន្តរជាតិអាមេរិកកំពុងធ្វើគឺសកម្មភាពនៅក្នុងបែបបែបហ្នឹងបាទអញ្ចឹងគឺមានការពិបាកក៏ប៉ុន្តែការពិបាកហ្នឹងយើងអាចជោគជ័យជំនះលើបានបាទតាស័យនឹងការព្យាយាមបាទបាទអរគុណណាស់ខ្ញុំពិតជាមានមោទនភាពនឹងចាប់អារម្មណ៍នៅអ្វីដែលអាចរំមានប្រសាទតកតងទៅនឹងសមិទ្ធផលក៏ដូចជាសកម្មភាពហើយផ្សារភ្ជាប់ជាមួយនឹងការលំបាកមួយចំនួននៅក្នុងការបណ្ដុះបណ្ដាលអប់រំយុវជនយើងប៉ុន្តែអាចរំមានប្រសាទច្បាស់ថាបើទោះបីជាមានការលំបាកយ៉ាងណាក៏ដោយប៉ុន្តែយើងនៅមានទឹកចិត្តខ្លាំងក្លាហើយយើងនៅជំនះឲ្យបាននៅរាល់ការលំបាកហ្នឹងដើម្បីទទួលបានជោគជ័យបាទផ្សារភ្ជាប់ជាមួយនឹងឱកាសក៏ដូចជាផ្សារភ្ជាប់ជាមួយនឹងសកម្មភាពបណ្ដុះបណ្ដាលយុវជននៅក្នុងវិទ្យាស្ថានរបស់លោក
នៅក្នុងនាមអាយដាមជាថានាំមានរូបរបស់ស្ថាប័នអប់រំតើអាយដាមយល់ឃើញថារាជរដ្ឋាភិបាលកម្ពុជាបានផ្តល់ឱកាសឲ្យខ្លះដល់វិស័យឯកជនជាពិសេសដល់ថានាំស្ថាប័នអប់រំឯកជនដើម្បីឲ្យចូលរួមបណ្ដុះបណ្ដាលយុវជនយើងជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដែលថាសព្វថ្ងៃនេះយើងឃើញថាសាលាឯកជនក៏ដូចជាវិទ្យាស្ថានស្ថាប័នអប់រំជាច្រើនបានរីកដុះដាលជាច្រើននៅក្នុងប្រទេសកម្ពុជាតើអ្វីទៅដែលជាការជួយឃើញរបស់អាយដាមនៅក្នុងការផ្តល់ឱកាសក៏ដូចជាការយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាសូមជឿខ្ញុំជាបុគ្គលមួយជាវិជ្ជបណ្ឌិតបាទការជំនាញខ្ញុំគឺវិជ្ជបណ្ឌិតបាទខ្ញុំមកស្រុកខ្មែរនេះគឺដើម្បីធ្វើការទាក់ទងនឹងសុខុមាលភាពរបស់ប្រជាជនបាទប៉ុន្តែខ្ញុំអត់ត្រឡប់ទៅវិញទេព្រោះខ្ញុំឃើញវិស័យអប់រំគឺសំខាន់បាទហើយខ្ញុំឃើញសំខាន់គឺខ្ញុំនៅបន្តគឺដោយសារខ្ញុំឃើញរដ្ឋាភិបាលមានការគ្រប់គ្រងបាទអញ្ចឹងផ្ដល់កម្លាំងកាយចិត្តខ្ញុំនឹងធ្វើអញ្ចឹងសប្ដាហ៍ថ្ងៃនេះបើយើងគិតថាវិស័យអប់រំនេះគឺដុសច្រើនណាស់បាទហើយដុសច្រើនហើយច្រើនណាស់ល្អណាស់ព្រោះមានការប្រកួតប្រជែងហើយការប្រកួតប្រជែងនេះធ្វើឲ្យស្ថាប័នណាមួយបង្រឹងគ្រឹះខ្លួនឯងប៉ុន្តែការប្រកួតប្រជែងនេះហើយការបណ្ដុះឲ្យមានស្ថាប័នច្រើនមិនអាចទៅរួចទេបើគ្មានរដ្ឋាភិបាលគ្រប់គ្រងហើយនឹងលើកទឹកចិត្តឲ្យមានដែលជាដៃគូរបស់សាលានៅរបស់រដ្ឋអញ្ចឹងបាទហើយទន្ទឹមនឹងផងដែរយើងមានក្រសួងអប់រំយុវជននិងកីឡាដែលជានិច្ចការតែងតែឲ្យទូមានណែនាំចុះមកចុះអត្តកាតកិច្ចបញ្ចូលច្បាស់លាស់អញ្ចឹងការលើកទឹកចិត្តការបញ្ចូលការឲ្យតម្លៃស្មើនឹងសាលារដ្ឋនេះធ្វើឲ្យវិស័យអប់រំមានកម្លាំងកាយចិត្តបង្រឹងខ្លួនឯងដើម្បីធ្វើយ៉ាងម៉េចជាគេក្រុមរੂមួយនៃការអប់រំយុវជនយើងបាទអញ្ចឹងសូមបីថាប្រទេសយើងឆ្លងកាត់សង្គ្រាមជាច្រើនឆ្នាំមែនក៏ដោយយើងនៅដើរយឺតជាងគេបន្តិចប៉ុន្តែបើយើងប្រៀបធៀបនឹងសង្គមជុំវិញយើងមិនមែនយឺតប្រមាណទេបាទប្រទេសខ្លះគឺមិនទាន់ដល់ប៉ុណ្្នឹងផងបាទអញ្ចឹងអាសាទី1យើងមានភាពស្ថិរភាពនយោបាយបាទបាទទី2យើងមានដឹកនាំឆ្លៀសវៃបាទទី3យើងមានអបញ្ញវ័នច្រើនដែលថារៀនចេញទៅហើយពីប្រទេសក្រៅត្រឡប់មកជួយកសាងជាតិវិញបាទបាទហើយខ្ញុំក៏ចង់យកឱកាសនេះចង់ពៀវនាងសំណពោផងដែរថាត្រូវជាស្នាហាជាតិខ្មែរយើងបានតែរៀនហើយត្រឡប់មកវិញមកកសាងមកបើកក្រុមហ៊ុនមកបណ្ដោះបណ្ដាមកវិយុតុនពួកយើងត្រូវការអញ្ចឹងក៏ប៉ុន្តែបើថាមកហើយគុំយកកណិតបរទេសហ្នឹងមកពំពល់នៅស្រុកខ្មែរយើងបាទបាទប្រវត្តិដូចខ្ញុំអញ្ចឹងខ្ញុំនៅស្រុកសហរដ្ឋអាមេរិកហ្នឹងជិត30ឆ្នាំហើយប៉ុន្តែបើខ្ញុំយកវប្បធម៌អាមេរិកមកស្រុកខ្មែរគឺបរាជ័យហើយបាទហើយបើអាមេរិកយកវប្បធម៌ខ្មែរទៅអភិវឌ្ឍក៏បរាជ័យដែរបាទប្រទេសនីមួយៗគេហៅគេមានស្ថានភាពវប្បធម៌ហើយនឹងគេហៅថាផ្នែកកម្រិតខុសៗគ្នាបាទសំខាន់គឺថាយើងមកចូលរួមចំណែកបាទមិនមែនមកដល់អង្គុយហាយទីទៀនទេព្រោះបុគ្គលនីមួយៗដែលជាប្រជាពលរដ្ឋខ្មែរហ្នឹងត្រូវតែចូលរួមចំណែកបានប្រទេសយើងអភិវឌ្ឍបាទជួនកាលយើងពឹងលើរដ្ឋាភិបាល 100% ក៏មិនអាចទៅរួចដែរតើតើយើងជាប្រជាពលរដ្ឋនេះបាទចូលរួមចំណែកក្នុងការអភិវឌ្ឍបាទកាត់បន្ថយនឹងការទីទៀនឃើញបញ្ហាដោះស្រាយបញ្ហាហ្នឹងបាទបាទបាទខ្ញុំបានពិតជាមានការចាប់អារម្មណ៍នៅប្រសាសន៍ចាប់អារម្មណ៍របស់អាយដាមអំបញ្ញមិញនេះតើត្រូវទៅនឹងការផ្តល់ឱកាសក៏ដូចជាការចូលរួមលើកទឹកចិត្តពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាហើយអំបញ្ញមិញនេះអាយដាមមានប្រសាសន៍នៅចំណុចមួយដែលឃើញថាបញ្ញវ័ន្តនិស្សិតបញ្ញវ័ន្តរបស់កម្ពុជារបស់យើងត្រូវបានបណ្ដុះបណ្ដាលជាច្រើននៅក្រៅប្រទេសហើយត្រឡប់មកវិញដើម្បីជួយប្រទេសដើម្បីជួយកសាងប្រទេសជាតិតាមរយៈការចូលរួមចំណែកនៅក្នុងសកម្មភាពសង្គមប៉ុន្តែអាយដាមមានប្រសាសន៍អំបញ្ញមិញថាសូមកុំឲ្យយកបព្វធម៌បរទេសដែលជាវប្បធម៌មួយផ្សេងពីយើងហើយយកមកបំពុលយកមករាំងស្ទះនៅក្នុងដំណើរការអភិវឌ្ឍន៍នេះគឺជាអ្វីមួយដែលទីមការទីទីការចាប់អារម្មណ៍យើងចង់ឲ្យកម្លាំងនិស្សិតកម្លាំងយុវជនខ្លាយទៅជាកម្លាំងស្របជាកម្លាំងជំរុញនៅក្នុងការអភិវឌ្ឍប្រទេសជាតិបាទអរគុណណាស់អាយដាមដោយសារតាពេលវេលាបានមកដល់ពេលកំណត់ជាចុងក្រោយខ្ញុំបាទសូមអញ្ជើញអាយដាមមានការចាប់អារម្មណ៍ចុងក្រោយក៏ដូចជាមានសំណូមពរអ្វីខ្លះដល់យុវជនរបស់យើងក៏ដូចជាគ្រួសាររបស់យុវជននិងស្ថាប័នដែលពាក់ព័ន្ធដទៃទៀតដើម្បីធ្វើយ៉ាងណាយើងរួមគ្នាជួយបណ្ដុះបណ្ដាលយើងរួមគ្នាដើម្បីធ្វើឲ្យសកម្មភាពរបស់យុវជនក៏ដូចជាចលនារបស់យុវជននៅកម្ពុជានេះកាន់តែមានសភាពខ្លាំងខ្លាបន្ថែមទៀតហើយប្រកបដោយប្រសិទ្ធភាពនិងគុណភាពបាទសូមជួយអាយដាមបាទគុណចាំបាទខ្ញុំជាអ្នកអប់រំមួយរូបគឺខ្ញុំអត់មានសំណពោច្រើនទេគាត់សំពោថាប្រជាពលរដ្ឋយើងទាំងអស់គ្នាមិនថាយុវជនយុវបញ្ញវ័នឬក៏អ្នកដឹកនាំណាទេគឺថាយើងជាប្រជាជនខ្មែរជាជាតិខ្មែរមួយត្រូវតែចេះស្រឡាញ់គ្នាបាទត្រូវចេះសាមគ្គីគ្នាត្រូវចេះអនុគ្រោះគ្នាត្រូវចេះលើ
ึกเล่นให้ตะวันจะเมาเมียนเมตาทอตะวันจะเมาพวกมายังเชียร์ประเทศมูดอาจารย์เมียนกับวัดปทัวจะเริ่มเชียร์ให้เมียนกับอาบิวัดชนะชนะมุนนึงประเทศอารบการลานเตียนจริงกูไอ้มดหนักเพียบน่าเกี่ยวกับมามวยจริงเอาเจสันหลังเนี่ยให้สำคัญบ่มพดนั่นมันท้าโกนจากเจนโกนจากขมายโกนจากจามโกนจากเวียดนามนี่แต่ในจกขมายคือโกนขมายจริงยืนแต่เจสันเมื่อกี้เนี่ยสลายเนี่ยนี่คือจุดนัดมวยเชียงจงสนมโปปีโป้สำคัญนะมาเยอะขึ้นครึ่งในการชนะเชติปฏิยังคือมันไอ้เกี่ยหายทาสร้างมากี่เพียรในการอัพไปวัดครูนายได้บามูที่พ้องได้ที่ยังสังคมตาองค์ปนอยู่แบบจุนแต่ถ้ามันต้อมไม่หนักกะโจร่วมบ้าสวายยนต์ในสังคมครูนายหรือกับสวายยนต์ในครูนายเอาโจร่วมจับดำแต่บอกคือคัดคำเรียนสดผู้จิตครึ่งในการอัพวัดครูนายให้หนังกรมโกซาครูนายหนังสังคมให้โจร่วมการกัดมันถอยเพียบไกลกรอนองปฏิพองบ้าอันเช่นการปีการเรียนโซนบางอย่างบางให้ยังโจสมัครเจ็ดยังโจช่วยสมาคมบางยังโจบันดอยุบจนเป็นตัวตัวเจ้ากรมรู้บางยังได้ดักเปี้ยต่อใบทุกการในกรมพลเจสมัครเจ็ดบางเอาคือสกอร์ยังสกอร์สังคมการเงี้ยบางก็เอาโรเพิ่มคือการโรแต่การการเงี้ยทอมทอมบางยังจับไปตู้บางยังไต่ทอมบางตั้งก็มีแต่วุฒิปนครนไอហើយសំខាន់បើខ្លួនខ្លួនឯងគឺយើងមានភាពតំណាក់តំណងល្អបាទហើយប្រជាជនភាគច្រើនដោយសារមានការខ្វះយល់ដឹងមួយចំនួនគឺក៏អត់យល់អញ្ចឹងទីការធ្វើការក៏ពិបាករកដែរអញ្ចឹងគឺខ្ញុំតែនិយាយថាឲ្យចេះភាពតំណាក់តំណងបាទបាទនៅស្រុកខ្មែរយើងខ្ញុំតែនិយាយថាត្រូវចេះ4ភាសាឲ្យច្បាស់បាទភាសាទី1គឺភាសាខ្មែរចុះបើយើងអត់បានរៀនយើងអត់ចេះហើយយើងតែគេបានហើយភាសាទី2គឺភាសាសកលភាសាអង់គ្លេសបាទបាទចុះបើយើងចេះពីរនឹងច្បាស់នឹងការធ្វើបានហើយបានប៉ុន្តែมันបានល្អទេយើងត្រូវចេះភាសាបច្ចេកវិទ្យាបាទបាទបច្ចេកភាសាបច្ចេកវិទ្យារកការបានធ្វើហើយណាក៏ប៉ុន្តែយើងដើម្បីឲ្យជោគជ័យទៅសំភារឲ្យជាប់ធ្វើទៅមុខដឹកនាំគេគុំភ្លេចទៅចេះភាសាទំនាក់ទំនងការទូតបាទបាទហើយយុវជនយុវភាពឆ្នើមគាត់ខ្វះការប្រើប្រាស់ពាក្យសម្ដីសំខាន់ខ្ញុំចង់ឲ្យស្ថាប័នផ្សេងផ្សេងបណ្ដុះបុគ្គលប្រជាពលរដ្ឋជាងយុវជនយើងឲ្យចេះដឹងធំដឹងតូចសភាពរៀបសារចេះទន់ភ្លន់ចេះហៅលោកគ្រូចេះហៅលោកបងលោកពូអ្នកមីងប្អូនបាទអញ្ចឹងការរស់រីលក្ខណៈប្រជាប្រិយភាពទន់ភ្លន់បាទទាំងអស់ហ្នឹងគឺធ្វើឲ្យយើងលូតលាស់បាទធ្វើឲ្យយើងចេះដឹកនាំគេបាទអញ្ចឹងខ្ញុំតែងតែប្រាប់បងប្អូនថាធ្វើយ៉ាងមិនក៏ដោយកសាងខ្លួនឯងឲ្យបានថ្លៃថ្លាបាទបើយើងកសាងខ្លួនឯងបានថ្លៃថ្លាល្អយើងអាចកសាងគ្រួសារឲ្យបានត្រជាក់ត្រជុំបាទបាទបើយើងកសាងគ្រួសារត្រជាក់ត្រជុំយើងអាចកសាងសង្គមយើងឲ្យអភិវឌ្ឍបាទណាឲ្យមានទឹកថ្លៃធូរបាទបានយើងចូលរួមកសាងនគរអភិវឌ្ឍបានបាទបាទអញ្ចឹងសំខាន់ណាស់ចំពោះនឹងការអប់រំឲ្យខ្ញុំសូមផ្ដាំផ្ញើយុវជនយើងផងសម័យអាស៊ាន2015នេះគឺគេមិនត្រូវការយើងចំណេះទលំទលាយវែង horizontal ទេបាទយើងត្រូវការមានចំណេះឲ្យមុតបាទបាទរៀនសូត្ររៀនឲ្យច្បាស់លាស់បាទគេថាសំលៀងចំណេះយើងឲ្យច្បាស់អញ្ចឹងមានន័យថាបាទសិក្សាបរិញ្ញាបត្រឲ្យទៅយកអនុបណ្ឌិតហើយថ្ងៃក្រោយទៅយកបណ្ឌិតបាទយើងចង់រៀនបន្តទៀតពីពោះបច្ចុប្បន្នហើយនឹងអនាគតកាលគេត្រូវការអ្នកជំនាញច្បាស់លាស់ហើយស្រុកខ្មែរយើងមានប្អូនច្រើនដែលថាគាត់មានលទ្ធភាពក្នុងការរៀនមានពេលវេលាក្នុងការរៀនក៏រៀនសញ្ញាបត្រច្រើនក៏ប៉ុន្តែមកចូលប្រឡូកក្នុងសង្គមគឺអត្រូវការអញ្ចឹងគេត្រូវការអ្នកជំនាញច្បាស់លាស់ហើយបើយើងរៀនច្បាស់លាស់នៅចំណុចណាមួយគឺមិនថាក្រុមហ៊ុនក្រៅប្រទេសឬក៏អ្នកដឹកនាំក្នុងប្រទេសនេះគឺត្រូវការគាត់គាត់មានតម្លៃបាទអរគុណណាស់ប្រសាសន៍របស់អាយដំដែលមានខ្លឹមសារសំខាន់នៅក្នុងការបញ្ជ្រាបគំនិតដល់យុវជនក៏ដូចជាការអប់រំដល់យុវជនរបស់យើងធ្វើយ៉ាងណាឲ្យគាត់មានការស្រឡាញ់សង្គមការស្រឡាញ់គ្រួសារក៏ដូចជាការអភិវឌ្ឍខ្លួនឯងឲ្យជាពិសេសអាយដំបានបង្ហាញជូនហើយអំពីភាសា4របស់មីនេះខ្ញុំបានចាប់អរំណាស់តើតើនឹងភាសាខ្មែរភាសាសកលមានភាសាបរទេសអន្តរជាតិនឹងអង់គ្លេសភាសាបច្ចេកវិទ្យាហើយនិងភាសាទំនាក់ទំនងបាទទាំងអស់នេះខ្ញុំគិតថាក៏ជាចំណុចដល់ការសាលាមួយទៀតដើម្បីផ្ដល់ជូនដល់យុវជនរបស់យើងក៏ដូចជាគ្រូសាស្ត្ររបស់យុវជនដើម្បីជួយលើកទឹកចិត្តឲ្យយុវជនរបស់យើងកាន់តែសកម្មផ្សេងទៀតនៅក្នុងការកសាងសន្តិភាពមនុស្សនៅកម្ពុជាបាទអរគុណណាស់ដោយសារតែពេលវេលាបានមកដល់ទីកំណត់ហើយជាចុងក្រោយខ្ញុំបាទសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាផ្នែកម្ដងទៀតចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ឯកឧត្តមអញ្ជើញចូលរួមនៅក្នុងកម្មវិធីបច្ចុប្បន្នថ្ងៃនេះជាចុងក្រោយសូមគោរពជូនពរឲ្យឯកឧត្តមទទួលបាននូវសុខភាពល្អនិងទទួលបានជ័យជំនះគ្រប់ភារកិច្ចនៅក្នុងការដឹកនាំស្ថាប័នអប់រំនៅកម្ពុជាបាទសូមអរគុណឯកឧត្តមអរគុណចា៎អរគុណបងប្រុសបាទ
បាទសម្តេចឯកឧត្តមវិជ្ជាទីអស់លោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីកិច្ចពិភាក្សារវាងខ្ញុំបាទជាមួយនឹងឯកឧត្តមវិជ្ជាបណ្ឌិតគួយមេងលីស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយកប្រតិបត្តិក្រុមហ៊ុនមេងលីជាគួយ Education ស្ដីអំពីសកម្មភាពបណ្ដុះបណ្ដាលយុវជននៅក្នុងវិទ្យាស្ថានអន្តរជាតិអាមេរិកបានមកដល់ទីបញ្ចប់ប៉ុន្តែខ្ញុំមកសង្ឃឹមថាឆ្លងតាមការពិភាក្សានេះពេលអំពីមេនេះក៏ជាចំណេះដឹងក៏ជាយុបល់ក៏ជាអនុសាសន៍ល្អៗជាច្រើនដើម្បីចូលរួមចំណាយជាមួយនឹងយុវជនជាមួយនឹងគ្រួសាររបស់យុវជនជាមួយនឹងស្ថាប័នដែលពាក់ព័ន្ធដល់ទីទៀតដើម្បីធ្វើយ៉ាងណាឲ្យសកម្មភាពបណ្ដុះបណ្ដាលទុនធនមនុស្សនៅកម្ពុជាកាន់តែមានសភាពខ្លាំងក្លាបន្ថែមទៀតកាន់តែមានប្រសិទ្ធភាពនិងគុណភាពដើម្បីចូលរួមចំណាយនៅក្នុងការអភិវឌ្ឍប្រទេសដើម្បីដើរឲ្យទាន់ជាមួយនឹងប្រទេសអភិវឌ្ឍន៍ដទៃទៀតនៅក្នុងតំបន់ផងដែរបាទខ្ញុំសង្ឃឹមថានេះក៏ជាការលើកទឹកចិត្តដល់យុវជនផងដែរដើម្បីផ្តល់ឱកាសឲ្យយុវជនរបស់យើងនៅក្នុងកិច្ចការសង្គមបាទអរគុណណាស់ដែលសាស្ត្រតាពេលវេលាបានមកដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាសូមគោរពតាមអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកអ្នកនៅពេលនេះយើងខ្ញុំទាំងអស់គ្នានៅក្រុមការងារសូមអរគុណនិងសូមគោរពលាបាទ